ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះដែរខ្ញុំបាទមកធ្វើលបបាទដាក់កង្កែបហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាហើយខ្ញុំធ្វើលបដាក់កង្កែបនេះដែរគឺធ្វើចេញពីកដុងខ្លាញ់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយពុកម៉ែបងប្អូនបាទមើលវីដេអូនេះហើយពុកម៉ែបងប្អូនបាទធ្វើតាមពុកម៉ែបងប្អូនបាទកាត់ដូចខ្ញុំហ្នឹងទៅពុកម៉ែបងប្អូនបាទគឺកាត់ទៅតាមបាទទំហំនៃបាទផ្លាកដែលគេបិទនៅលើបាទដបខ្លាញ់ហ្នឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនបាទព្យាយាមកាត់បាទដោយមានការប្រុងប្រយ័ត្នដោយសារតាបាទកដុងខ្លាញ់នេះវាមានបាទប្លុកលៈបាទច្រើនហ្នឹងហើយពុកម៉ែបងប្អូនចឹងពុកម៉ែបងប្អូនបាទព្យាយាមកាត់ដោយបាទមានការប្រុងប្រយ័ត្នដោយសារតាគឺកបិតនេះដែរគឺមុតខ្លាំងមែនតើពុកម៉ែបងប្អូនអរគ្នាបើយើងប្រហែលគឺមុតដៃតែម្ដងហ្នឹងហើយពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនបាទព្យាយាមកាត់វាឲ្យដាច់ដូចខ្ញុំហ្នឹងទៅដើម្បីយើងបាទកាត់អាហ្នឹងហើយដើម្បីយើងទៅធ្វើបាទចន្លោះដើម្បីមានចន្លោះដាក់បាទស្ទះរបស់វាអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយបាទបន្ទាប់មកពុកម៉ែបងប្អូនបាទយកសន្ទះមកគឺបាទដំវាឲ្យមានបាទរៀបស្មើបន្តិចហើយយើងបាទវាស់វាទៅតាមទំហំបាទកដុងរបស់យើងអញ្ចឹងណាពុកម៉ែបងប្អូនតាមចន្លោះកដុងរបស់យើងហ្នឹងអញ្ចឹងបងប្អូនពុកម៉ែបងប្អូនបាទព្យាយាមវាស់វាអញ្ចឹងទៅហើយព្យាយាមកាត់វាឲ្យបាទរៀងបាទចៀតបន្តិចទៅដោយសារថាកុំឲ្យបាទកង្កែបបុកមកវាមានបាទគឺការលោតស្ទះឡើងលើអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនបាទកាត់ទៅតាមបាទទំហំក៏ដូចជាបាទទៅតាមបាទតែបងប្អូនបាទធ្វើជាក់ស្ដែងហ្នឹងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីពុកម៉ែបងប្អូនបាទវាស់ត្រឹមត្រូវហើយពុកម៉ែបងប្អូនបាទកាត់នៅបាទចន្លោះខាងក្រោយវាដូចបាទខ្ញុំបានធ្វើហ្នឹងទៅពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងកាត់វាមើលបាទវាស់ទៅតាមបាទដៃដែលយើងយកមកដាក់ណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺខ្ញុំបានកាត់ហើយគឺកាត់ទៅតាមបាទចន្លោះដែលយើងត្រូវដាក់អញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយចឹងបន្ទាប់ពីយើងបាទកាត់ត្រឹមវាបានបាទឲ្យមានបាទភាពស្មើឬក៏បាទឲ្យវាស្អាតចឹងណាដោយសារតាបើយើងធ្វើមិនស្អាតគឺកង្កែបវាបាទចូលទៅក៏មិនល្អដែរចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយចឹងពុកម៉ែបងប្អូនបាទព្យាយាមកាត់ទៅតាមបាទតែខ្ញុំធ្វើហ្នឹងទៅបន្ទាប់មកគឺយើងបាទបិទអាស័យវាបាទបិទអាស័យមានអាស័យហ្នឹងបិទអាស័យវាឲ្យវាមានបាទសភាពមូលអញ្ចឹងទៅដើម្បីបាទយកទៅហ្នឹងហើយបន្ទាប់ពីបាទយើងបិទវាឲ្យមានបាទសភាពបាទរាងមូលបាទសមល្មមហើយពុកម៉ែបងប្អូនបាទត្រូវទៅយកទៅដាក់នៅខាងក្រោយដែរខ្ញុំបាទឲ្យពុកម៉ែបងប្អូនបាទកាត់នៅមុននឹងបន្តិចយើងបាទដាក់បែបនេះដែរដើម្បីយើងធ្វើជាបាទរង្វង់របស់វាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងបាទគឺដាក់បែបហ្នឹងបន្ទាប់មកយើងយកទៅកាប់មកបាទគៀបវាដើម្បីឲ្យវាមានរង្វង់នៅខាងក្នុងពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងធ្វើបែបនេះដែរគឺដើម្បីឲ្យមានបាទស្ទះរបស់យើងគឺវាលោតល្អពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអធិស្ឋានពុកម៉ែបងប្អូនទាំងអស់គ្នាផងដោយសារតែសម្លេងខ្ញុំបាទផ្ដាសាយគឺចូលសម្លេងទៅវាសអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងបាទគឺយើងបាទមិនយកអាស័យហ្នឹងទៅបាទធ្វើជាបាទឈើដើម្បីឲ្យវាបាទកលាស់ទេពុកម៉ែបងប្អូនទាំងអស់គ្នាគឺយើងបាទបិទនេះគឺយើងយកទំហំរាងធំអញ្ចឹងប៉ុន្តែគឺយើងយកបាទដៃកម្មកង់គឺមកដាក់ជំនួសវិញពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនមើលបាទវីដេអូនេះទៅគឺខ្ញុំបាទយកដៃកម្មកង់មកដាក់វិញដោយសារតែវាមានរាងតូចហើយវាមាំផងហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នា
បន្ទាប់ពីយើងបាទដាក់វាចឹងហើយពុកម៉ែបងប្អូនត្រូវបាទចោះចន្លោះវាហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងចន្លោះនេះដែរពុកម៉ែបងប្អូនបាទចង់ចោះមកខាងបាទ2ក៏បានបាទចោះមកខាង4ដូចខ្ញុំបានបាទធ្វើនៅក្នុងវីដេអូនេះក៏បានដោយសារតែបាទខ្ញុំធ្វើនៅក្នុងវីដេអូនេះគឺខ្ញុំចោះមកខាង4ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីឲ្យវាមានបាទសភាពមាំអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់មកទៀតយើងបាទចោះបាទរុនបាទទាំងសងខាងបាទពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺយើងចោះហ្នឹងដើម្បីបាទយើងដាក់សៃឲ្យវាមាំណាពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងអត់ដាក់ទេលបយើងបាទក្លងបាទចូលកែបធំទៅវានឹងអាចបុកប៉ើងអញ្ចឹងពុកម៉ែបងប្អូនត្រូវចោះរុនដូចបាទនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញហ្នឹងគឺបងប្អូនពុកម៉ែបងប្អូនត្រូវចោះរុនបាទទាំងសងខាងអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងឯងបាទបន្ទាប់មកទៀតគឺពុកម៉ែបងប្អូនត្រូវបាទចោះចន្លោះវាដើម្បីឲ្យមានបាទខ្យល់ចេញចូលបាទឲ្យវាមានបាទពេលដែលយើងដាក់ទៅគឺមានទឹកមានអីចូលអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនបាទចោះទាំងសងខាងដោយបាទខ្ញុំធ្វើនៅក្នុងវីដេអូហ្នឹងទៅបើសិនជាពុកម៉ែបងប្អូនអត់មានបាទសម្រាប់ចោះដូចខ្ញុំទេគឺពុកម៉ែបងប្អូនអាចបាទយកដេកគោឬក៏យកបាទវត្ថុអីក៏បានដែរវាមានបាទយកទៅដុតភ្លើងទៅឲ្យវាមានបាទក្តៅទៅគឺម៉ែបងប្អូនអាចចោះបានហើយអញ្ចឹងបន្ទាប់ពីយើងបាទចោះចន្លោះវាបាទរួចអស់ហើយគឺយើងត្រូវបាទចងលួសបាទដើម្បីឲ្យមានបាទឲ្យវាជាប់អញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងចងលួសនេះដែរគឺខ្ញុំចងមកខាង4បាទដោយតែខ្ញុំបានប្រាប់ពុកម៉ែបងប្អូនបាទនៅបាទមុននេះបន្តិចគឺខ្ញុំចោះមកខាងបាទ4ហ្នឹងហើយពុកម៉ែបងប្អូនគឺយើងចោះបែបហ្នឹងទៅឲ្យវាបាទចងឲ្យវាជាប់អញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងឯងអញ្ចឹងពុកម៉ែបងប្អូនបាទចងឲ្យធ្វើយ៉ាងម៉េចឲ្យជាប់កន្លែងហ្នឹងពុកម៉ែបងប្អូនដើម្បីបាទបកាកុំឲ្យវាស្ទះយើងបាទវាអត់ក្លាស់ទៅកែបគឺអត់ចូលទេពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងឯងហ្នឹងហើយពុកម៉ែបងប្អូនបាទបន្ទាប់ពីពុកម៉ែបងប្អូនបាទចងបាទឲ្យជាប់រួចហើយពុកម៉ែបងប្អូនត្រូវបាទចោះវានៅខាងបាទខាងចុងចន្ទះហ្នឹងពុកម៉ែបងប្អូនដើម្បីយើងបាទដាក់លួសចូលនៅក្នុងហ្នឹងណាពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយបាទបន្ទាប់ពីបាទយើងដាក់លួសចូលហើយយើងពុកម៉ែបងប្អូនត្រូវចងវាបាទជាប់កន្លែងហ្នឹងហើយបាទទុកបាទប្រហោងលួសបន្តិចផងដើម្បីបាទយើងដាក់បាទកស៊ូបាទចូលក្នុងហ្នឹងអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាហ្នឹងឯងបាទបន្ទាប់ពីពុកម៉ែបងប្អូនចោះកន្លែងហ្នឹងរួចហើយបាទពុកម៉ែបងប្អូនត្រូវបាទសោកដែលបាទសោកអស័យដែលខ្ញុំបានចោះរុនបាទពីបាទពាក់កណ្ដាលវីដេអូដែលខ្ញុំប្រាប់បងប្អូនឲ្យចោះរុនហ្នឹងបាទហ្នឹងហើយបងប្អូនត្រូវចោះរុនអញ្ចឹងដើម្បីយើងដាក់សៃចូលនឹងឲ្យពុកម៉ែបងប្អូនអរគ្នាហើយបាទយើងដាក់សៃនេះដែរគឺដាក់បាទទាំងសងខាងហើយនឹងបាទខាងលើនឹងផងបាទដើម្បីដាក់ហ្នឹងគឺឲ្យវាមានភាពបាទមាំល្អអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាកង្កែបបុកមកវាបាទមិនអាចចេញបាទមករួចទេពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយបន្ទាប់ពីពុកម៉ែបងប្អូនដាក់បាទដូចខ្ញុំបាទអញ្ចឹងហើយពុកម៉ែបងប្អូនបាទចងវាឲ្យជាប់ទៅដើម្បីបាទកុំឲ្យវាមានបាទវារបូតវាអីអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយនឹងបន្ទាប់ពីពុកម៉ែបងប្អូនបាទសោកអស័យដាក់នៅខាងលើឬក៏ខាងចុងហ្នឹងហើយពុកម៉ែបងប្អូនត្រូវបាទចងបាទឈើនៅខាងក្រោមនឹងទៀតដើម្បីបាទ
ដាក់ចងជាមួយនឹងកៅស៊ូរបស់យើងហ្នឹងហើយពុកម៉ែបងប្អូនអរគ្នាបាទគឺចងដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញពុកម៉ែបងប្អូនហ្នឹងទៅដើម្បីបាទដាក់កៅស៊ូទៅឲ្យវាមានបាទកលាស់ល្អអញ្ចឹងណាពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនអត់ចងកន្លែងហ្នឹងទេគឺពុកម៉ែបងប្អូននឹងមិនបាទវាស្ទះវានឹងមិនកលាស់បាទនោះទេពុកម៉ែបងប្អូនអរគ្នាអញ្ចឹងពុកម៉ែបងប្អូនអរគ្នាត្រូវតែចងបាទដូចនៅក្នុងវីដេអូនេះបាទជាចុងក្រោយគឺយើងបាទដាក់កៅស៊ូចូលអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺយើងដាក់កៅស៊ូចូលនេះហើយគឺបាទគឺបាទលបរបស់យើងគឺបាទជោគជ័យ 100% ហើយពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយគឺវាមានបាទគឺវាលូតបែបហ្នឹងពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងជាចុងក្រោយបាទអរគុណទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយដែលបានបាទទស្សនានៅវីដេអូខ្ញុំបាទទាំងអស់គ្នាបាទសូមអរគុណ